Thầy mấy con thầy mấy? Ta, ta, tớ bé hai con. Ta. Have fun. Pretty nifty. We live in a new world. Cliff. Hi boss. Prang row ay mle ngol dai dai nuk nong nang kai dai di ne roi ni ne ban trou row. Hi baby. Hello. Hello. Hey, bị hả? Thầy mấy con thầy mấy? Ta, ta, tớ bé hai con. Ta, mấy? Thầy mấy con thầy mấy?
ខ្ញុំចេញដំណើរទៅវិញមែនតែនហើយអូយអត់មានបន្ទប់ទឹកឯងសាំចិត្តមែនតែនមកដល់ចំកន្លែងគេបិទអូហ្នឹងតែឃើញមានភ្លើងអញ្ចឹងមើលម៉ោងហ្មងចេះនេះមេឃមេឃសមុទ្រដល់ពេលយើងមកចិត្តចឹងទៅដូចសមុទ្រផ្អៀងហ្មងឯងដូចទឹកសមុទ្រផ្អៀងបែរមកខាងមនុស្សហ្មងដឹងពេលមើលពីនេះទៅតាមពិតទឹកគេនៅតែគេសោះខ្ញុំបើយចាស់នំអីតូនម៉េចតាមមើលអីតូនណាបាត់ភ្នែកធំធំតាមមើលអីតូនអលែកណានេះអូទៅស្មៅរុញវាតាំងអេទៅស្កាត់លឿន